សួស្តីបងប្អូនទាំងអស់ក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបបញ្ចូលតម្លើង driver សម្រាប់ machine CNC 3018 Pro បាទម៉ាស៊ីនហ្នឹងដែលយើងទិញមកហ្នឹងវាភ្ជាប់មកជាមួយនឹង USB drive អញ្ចឹងយើងគ្រាន់តែដោតUSB flash នឹងមក computer របស់យើងទៅខ្ញុំទៅបដោតមិញហ្នឹងនៅក្នុងហ្នឹងយើងឃើញមាន folder មួយចំនួនដែលមានបង្ហាញអំពីដែលបង្ហាញនេះ folder ទី1នេះគេដាក់ថា3018 Pro list ហ្នឹងនៅក្នុងហ្នឹងនឹងមានរូបភាពហើយរូបភាពដែលជាម៉ាស៊ីនទាំងអស់ដែលយើងគេផ្ញើមកជាមួយនៅក្នុងកញ្ចប់ទាំងអស់ហ្នឹងនេះគឺជា USB flash នេះនៅក្នុងនេះមានវីដេអូបង្ហាញបាទអំពីរបៀបបញ្ចូល software បាទ install software ហើយនឹងវីដេអូបង្ហាញអំពីរបៀបតម្លើងម៉ាស៊ីនហ្នឹងនេះគឺជាគំនូរបាទនេះម៉ាស៊ីនដែលបានតម្លើងរួចហើយហើយនេះគឺជាគ្រឿងផ្សំទាំងអស់ហ្នឹងនេះសម្រាប់ folder នេះសម្រាប់មានវីដេអូមួយដែរបង្ហាញអំពីរបៀបធ្វើតេស្តម៉ាស៊ីនហ្នឹងចឹងអ្វីដែលយើងត្រូវការក្នុងវីដេអូនេះគឺនៅក្នុង folder មួយនេះគឺ manual software បាទនេះគឺជា zip file ទេអញ្ចឹងយើង extract វាចេញមកខ្ញុំ extract យកវាទៅដាក់drive C របស់ខ្ញុំអញ្ចឹងខ្ញុំធ្វើ folder មួយដែលហៅថា CNC 3018 Pro បាទខ្ញុំបង្កើត folder ហ្នឹងដើម្បី extract software ហ្នឹងចូលមកក្នុងហ្នឹងextract បាទឥឡូវយើង extract រួចហើយគឺនៅក្នុងdrive C របស់ខ្ញុំតែខ្ញុំបង្កើត folder CNC 3018 Pro ហ្នឹងហើយយើងចូលទៅ software folder software ហើយនៅក្នុងហ្នឹងមាន folder 3មួយដំបូងហ្នឹងគឺ CNC software ហើយទី2គឺ laser software ទី2ហ្នឹងគឺ laser software ទី3គឺ restore firmware បាទឥឡូវហ្នឹងយើងអត់តន់និយាយអំពី folder ទាំងពីរនេះទេយើងនិយាយតែ folder ទី1នេះ CNC software ហើយចូលមកបាទយើងចូលទៅ GOBL នេះមក folder នេះ
នៅក្នុងហ្នឹងមាន driver folder មកយើងចុចយកកន្លែងហ្នឹងមកនេះគឺជា driver ដែលយើងត្រូវ install អញ្ចឹងយើង double click មកបាទហើយចុច install មកបាទគេដាក់ថា the drive is successfully pre-installed in advance អញ្ចឹងយើងបានសម្រេចហើយយើងអាចបិទកន្លែងហ្នឹងបានបាទឥឡូវយើងធ្វើតេស្តមើលថាតើម៉ាស៊ីនហ្នឹងដំណើរការឬអត់បាទយើងគ្រាន់តែភ្ជាប់ខ្សែ USB បាទ ខ្សែ USB ពីម៉ាស៊ីនCNC 3018 Pro ហ្នឹងមកមិនចាំបាច់បើក power ទេបាទនៅពេលនេះមិនចាំបាច់ដោត power ទេគ្រាន់តែភ្ជាប់ខ្សែUSB ពីម៉ាស៊ីននឹងមកនឹងមក computer យើងឥឡូវយើងទៅ device manager មើលថាតើ computer យើងហើយនឹងម៉ាស៊ីន CNC ហ្នឹងបានទំនាក់ទំនងគ្នាត្រឹមត្រូវឬអត់បាទយើងមើលនៅកន្លែងនេះកន្លែង port បាទយើងឃើញថាម៉ាស៊ីនហ្នឹងបានភ្ជាប់មក computer របស់យើងហ្នឹងបាទដែលមានឈ្មោះនេះ CH 340ភ្ជាប់ទៅនឹង COM 4បាទ COM 4អញ្ចឹងពេលណាយើងតម្លើង software ប្រើយើងត្រូវភ្ជាប់មកនឹង COM 4បាទហើយបើសិនជាយើងបដូរខ្សែបាទដូចថាយកខ្សែហ្នឹងទៅដោតនឹង USB port កន្លែងផ្សេងទៀតអញ្ចឹងក៏វាឲ្យ COM port ហ្នឹងផ្សេងទៀតដែរអញ្ចឹងមុននឹងយើងប្រើ software ហ្នឹងយើងត្រូវពិនិត្យមើលកន្លែងហ្នឹងថាតើយើងត្រូវប្រើ COM port មួយណាបាទឥឡូវខ្ញុំធ្វើឧទាហរណ៍ក្នុងការដកខ្សែចេញពី computer របស់យើងដកខ្សែ USB ហ្នឹងណាពីម៉ាស៊ីនដែលភ្ជាប់មកជាមួយ computer ហ្នឹងឥឡូវយើងដកខ្សែ USB ហ្នឹងចេញពីម៉ាស៊ីនយើងបាទឥឡូវយើងឃើញថាអត់មានCOM port អីទៀតទេបាទដោយសារអីដោយសារតែ computer របស់ខ្ញុំនេះគឺអត់មានCOM port ទេឥឡូវខ្ញុំភ្ជាប់ខ្សែUSB ពីម៉ាស៊ីនហ្នឹងមក computer ខ្ញុំម្ដងទៀតបាទឥឡូវយើងឃើញមានport មកទៀតហើយនេះគឺចំណាំអ្វីដែលយើងត្រូវចំណាំហ្នឹងគឺម៉ាស៊ីនហ្នឹងគឺវាមានឈ្មោះUSB serial CH 340ហើយ COM port នេះលេខ4នេះគឺនៅក្នុងម៉ាស៊ីនខ្ញុំដែលខ្ញុំប្រើឥឡូវហ្នឹងបាទម៉ាស៊ីនរបស់បងប្អូនប្រហែលជាមានលេខផ្សេងហើយបើសិនជាខ្ញុំដកពី port មួយនេះយកទៅដោតនៅ port ផ្សេងក៏ប្រហែលជាឲ្យ COM port number ហ្នឹងផ្សេងទៀតដែរឥឡូវយើងបានភ្ជាប់ទៅនឹង driver រួចហើយសាកបើកជាមួយនឹង software មើលតើវាអាចទំនាក់ទំនងគ្នាបានឬអត់យើងមកកន្លែងfolder ដែលយើងបាន extract software នឹងមក
nơiក្នុង CNC software folder ហ្នឹងយើងមាន GOBL control បាទ folder មួយហ្នឹងយើងបើកមកជ្រើសរើស GOBL control.exe ហ្នឹងអាហ្នឹងគឺជា software បាទ software ដែលប្រើសម្រាប់ប្រើជាមួយនឹងម៉ាស៊ីនហ្នឹងបាទឥឡូវពេលយើងបើកដំបូងអញ្ចឹងឃើញថាអត់មានទំនាក់ទំនងអីទេពីព្រោះយើងមិនទាន់ប្រាប់វាឲ្យភ្ជាប់ទៅនឹងម៉ាស៊ីនរបស់យើងអញ្ចឹងដើម្បីភ្ជាប់ទៅនឹងម៉ាស៊ីនរបស់យើងយើងត្រូវមកកន្លែងនេះ service settings ឥឡូវយើងត្រូវជ្រើសរើស COM port ហ្នឹងឲ្យដូចគ្នានឹងអ្វីដែលយើងបានមើលពីមុនមិញហ្នឹងគឺម៉ាស៊ីនខ្ញុំហ្នឹងគឺវាដាក់ថា COM4 បាទចុចយក4មកហើយ board នេះ board rate នេះគឺspeed របស់ម៉ាស៊ីនដែលខ្ញុំបានប្រាប់នៅវីដេអូមុននោះដែលខ្ញុំបានកំណត់វាឲ្យប្រើ115200ហ្នឹងហើយយើងអត់ចាំបាច់ធ្វើអីទៀតទេយើងចុច OK មកបាទឥឡូវយើងឃើញកន្លែងនេះបដូរកន្លែង status នេះបដូរដាក់ថា port open ឥឡូវហ្នឹងយើងនៅតែមិនទាន់អាចបញ្ជាម៉ាស៊ីនយើងបានទេពីព្រោះឥឡូវហ្នឹងខ្ញុំអត់ទាន់ភ្ជាប់ power បាទ power supply ទៅនឹងម៉ាស៊ីនហ្នឹងឥឡូវខ្ញុំភ្ជាប់ power សិនយើងចុចកន្លែងនេះ feed នេះហើយនឹងចកនេះនេះគឺដូចគ្នានឹងcontrol menu ដែលខ្ញុំបានបង្ហាញនៅវីដេអូមុនចឹងដែរគឺមានឆ្វេងមានស្ដាំមានខាងលើមានខាងក្រោមអញ្ចឹងតែឥឡូវទោះបីជាយើងចុចក៏ម៉ាស៊ីនយើងអត់ដំណើរការដែរពីព្រោះកន្លែង status នេះនៅរងចាំម៉ាស៊ីនយើងនឹង idle ខ្ញុំចង់បញ្ជាក់កន្លែងនេះបន្តិចថាម៉ាស៊ីននេះมันអាចដំណើរការជាមួយនឹង software computer បានទេលុះណាតែយើងដកoffline controller នឹងចេញសិនបាទ offline controller ហ្នឹងគឺជាដែលខ្ញុំបានបង្ហាញនៅនឹងវីដេអូមុនហ្នឹងដែលយើងមានប៊ូតុងលឿងប៊ូតុងក្រហមសម្រាប់ចុចហ្នឹងឥឡូវយើងត្រូវដកខ្សែវាចេញបាទយើងដកខ្សែវាចេញហើយយើងសាកផ្ដើមភ្ជាប់ម្ដងទៀតឥឡូវនៅតែមិនទាន់អាចប្រើបានឥឡូវសាកបិទ program នឹងឲ្យបើកម្ដងទៀតឥឡូវនេះបងប្អូនមើលឃើញហើយថាកន្លែង status នេះវាបដូរមក idle អញ្ចឹងនៅពេលហ្នឹងហើយដែលយើងអាចបញ្ជាម៉ាស៊ីនយើងបានដូចជាបញ្ជាឲ្យវាមកខាង x បូកហ្នឹងហើយវិលមកខាងស្ដាំហើយខាង x នេះខាងដកហ្នឹងមានន័យថាឲ្យវារុញទៅខាងឆ្វេងអញ្ចឹងនេះគឺ step យើង5 step ហើយបើសិនណាយើងចង់បដូរឲ្យមក10ឬក៏មក1បាទ1នេះគឺវាអង្កលតិចហើយ5នេះគឺវាអង្កលតិចទៀតគឺ5ដងហើយ10នេះគឺវាអង្កល
10 đô mà rồi ní dương cầm toàn prà bạn bị pro mà xin dương nơi mình toàn đăng thay dạng nào thì bảo dương đã mà rồi giờ mà đoán bên đây tha về ăn cơm nâng ai lơ cầm rạch là hô tự đó kiềng là hô tự đó kiềng chẳng ai chiên chắp ra bị muối pram rồi gật đọt đôi khi nhom prap bị môn chẳng ấy nâng video muốn cái tha ao dương tiền mua nâng đáy nó đã ăn cái này đôi chỉ các ba bọc bùm các ba khai các ba vườn nứng đã cho cái đà mà chẳng bên ai dương mình chia vì ao tầm này cá dương mình bạch pruy barom thao về ăn cờ khlang pe là hỗ trợ đó pa nơi chỉnh chieng lấy nhom ban mình chỉ một từ này những ao vừa mà cứ đầm nai ca một từ những đầm nai ca phần tay nơi tại bánh trà đôi tàng cao nhom thực tại môn nhom nhom chén nơi tại bánh trà ao về từ này x này y này y bốc này y đầu y bốc bên đây tha ao viên cờ mà mốc y đó bên đây tha ao viên cờ tại cào x bốc bên đây tha ao viên cờ mà đám hay này x đó này ao viên cờ tại chuối cái này này cứ z axis cứ các bao cát gì bốc bên đây tha mà dân cho tới các bao viết viên cờ tờ lờ mà rồi tờ lờ hay khang cào đấy gì đó nó bên đây tha hơi bị cho mà cào tại lời nó nông mà sinh bọc nhóm nó cứ việc đầm nai ca bằng chả mà cho bị tờ lờ mà cào cho mà cào bị tờ lờ mà đời xa tại bài nhà môn pe đại kê nhà mà sinh chạy màu nâng viên là cho program đại kê program mình chả lâu dương đăng thả lấy ban mình chia prap thả program đấy ban đầm nai ca cho môi nâng mà sinh dương rủi ro là hài lâu dương bật program đấy đảm bay từ program môi tiết xâm rạp cài đầm rời tư robot motor nâng dương tự lọc một software folder với dương là lời nó dương màu laser software mà folder laser software nâng mà program tiền pi một nó cứ mình bạch install thì bà con tại extract mà folder nâng máu cứ dương pra bàn tại mình bạch install thì ở trong này dương cho vô software Li-Fi exe này này cứ chỉ program đó dương set up đôi khi nâng program môn mình chứ port này nó cứ chỉ comport lấy comport nâng bọc nhóm nước bàn mình chỉ bảoให้ทาคอม4คอม4hay nâng bột rate របស់វានឹងគឺ11.52.00នឹងឯងបាទអញ្ចឹងយើងសំខាន់បំផុតឲ្យធ្វើម៉េចឲ្យលេខខំ port នឹងត្រូវគ្នានឹងម៉ាស៊ីនរបស់យើងហើយនឹង bot rate នេះត្រូវគ្នានឹងម៉ាស៊ីនរបស់យើងនៅក្នុងនេះបើសិនជាខ្ញុំចុចបញ្ជាបាទឃើញមានពោតង់បញ្ជាដូចគ្នាមាន x បូក x ដក y បូកy ដក z បូក z ដកបាទឥឡូវពេលដែលខ្ញុំចុចអានេះឲ្យមកខាងស្ដាំវាទៅខាងឆ្វេងចុចឲ្យទៅខាងឆ្វេងវាមកខាងស្ដាំបាទគឺវានៅតែខុសដើម្បីកែតម្រូវបញ្ហានេះគឺយើងត្រូវចុចកន្លែងនេះកន្លែង device setting បាទយើងឃើញថានៅក្នុងនេះគេចុចនេះ reverse
x axis reverse z axis អញ្ចឹងហើយបានជាម៉ាស៊ីននឹងវាដំណើរការបញ្ច្រាស់យើងមិនចង់ឲ្យវាបញ្ច្រាស់ទេអញ្ចឹងយើងត្រូវ uncheck បាទយក uncheck នឹងចេញបាទដក check នឹងចេញហើយយើងចុច save ចុច save ឥឡូវពេលដែលយើងត្រឡប់មកនេះយើងចុចឲ្យវាមកខាងស្ដាំបាទឥឡូវវាមកខាងស្ដាំត្រឹមត្រូវហើយចុចឲ្យទៅខាងឆ្វេងបាទវាទៅខាងឆ្វេងចុចកន្លែងក្បាលកាត់នឹងឲ្យឡើងលើបាទវាឡើងលើចុចឲ្យវាចុះក្រោមវាចុះក្រោមបាទឥឡូវវាដំណើរការត្រឹមត្រូវហើយដូច្នេះចាប់ពីពេលនេះតទៅយើងអត់មានបញ្ហាជាមួយនឹងម៉ូទ័រដើរខុសទិសបាទសម្រាប់ x axis និង z axis យើងអាចបិទ program ហ្នឹងហើយយើងអាចត្រឡប់ទៅម៉ាស៊ីនរបស់យើងដើម្បីធ្វើ test ជាមួយនឹង offline controller ហ្នឹងដែលយើងចុចប៊ូតុងនឹងដៃខ្លួនយើងហ្នឹងដោយមិនចាំបាច់ប្រើនឹង computer បាទនេះគឺជាគេហៅថា offline controller ដែលខ្ញុំនិយាយថា offline controller ហ្នឹងគឺសំដៅទៅលើឧបករណ៍នេះឯងពេលដែលយើងប្រើម៉ាស៊ីននឹងជាមួយនឹង computer ជាមួយនឹង software យើងត្រូវដោះវាចេញបាទបើមិនដោះវាចេញទេវាអត់ដំណើរការទេអញ្ចឹងនៅពេលដែលយើងប្រើជាមួយនឹង offline controller ហ្នឹងយើងមិនចាំបាច់ប្រើជាមួយនឹង computer ទេយើងអាចដកខ្សែ USB ហ្នឹងចេញពី computer ខ្ញុំដកខ្សែនេះខ្សែ USB ចេញពី computer ហើយឥឡូវខ្ញុំភ្ជាប់បាទ offline controller ហ្នឹងបាទដើម្បីឲ្យវាដំណើរការត្រឹមត្រូវខ្ញុំបិទ power version រួចហើយចាំបើកវិញម្ដងទៀតបាទខ្ញុំបិទរួចហើយអត់មាន power ទេអញ្ចឹងឥឡូវខ្ញុំបើក power វិញបាទនេះឃើញមានមកហើយឥឡូវនេះខ្ញុំចង់ឲ្យ motor នេះឲ្យក្បាលនេះ x axis ហ្នឹងមកខាងស្ដាំអញ្ចឹងខ្ញុំចុចប៊ូតុងមួយនេះបាទឃើញដំណើរការត្រឹមត្រូវហើយវាមកខាងស្ដាំបើយើងចុចមួយទៀតវាអង្គិលមកតទៅទៀតបាទឥឡូវខ្ញុំចុចមួយនេះឲ្យវាទៅខាងឆ្វេងបាទឥឡូវវាទៅខាងឆ្វេងហើយឃើញថាវាដំណើរការត្រឹមត្រូវតាមទិសរបស់វាឥឡូវខ្ញុំចុចក្បាលនេះបាទឲ្យវាឡើងមកលើគឺចុចប៊ូតុងមួយនេះបាទបងប្អូនឃើញទេវាឡើងមកលើឥឡូវខ្ញុំចុចឲ្យវាចុះមកក្រោមវិញគឺប្រើប៊ូតុងខាងក្រោមនេះបាទឥឡូវវាចុះមកក្រោមហើយឯចំណែកបន្ទះមួយនេះបាទដែលជា y axis ហ្នឹងគឺយើងអត់បានធ្វើអីទេមិញទេពីព្រោះវាដំណើរការត្រឹមត្រូវរួចទៅហើយប៊ូតុងនេះគឺប៊ូតុងបូក y បូកមានន័យថាឲ្យវាមកខាងមុខវាមកខាងមុខហើយនេះគឺ y ដកមានន័យថាឲ្យវាទៅខាងក្រោយបាទវាទៅខាងក្រោយអញ្ចឹងទាំងអស់ហ្នឹងដំណើរការត្រឹមត្រូវរួចហើយបាទក្នុងវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមនេះបាទសូមរងចាំទស្សនាវីដេអូបន្តទៀតបាទសូមអរគុណ